សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC Channel យើងខ្ញុំសំណូមអរគុណពុកម៉ែបងប្អូនមកជួបនៅរឿងរ៉ាវបាទតាក់ទងជាមួយនឹងក្រុមគ្រួសាររបស់នីម៉ូលីកានិងស្វាមីបាទពិតជារំភើបយ៉ាងខ្លាំងនៅពេលដែលបានសម្រេចដោយបំណងអញ្ចឹងយើងឃើញថាតើរឿងរ៉ាវអីទៅបានជាគាត់មានការរំភើបចិត្តយ៉ាងខ្លាំងនៅពេលដែលសម្រាប់បំណងរបស់គាត់បាទនៅក្នុងក្រុមគ្រួសាររបស់នីម៉ូលីកាដូច្នេះដើម្បីចង់ដឹងពីបំណងប្រាថ្នារបស់គាត់សូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តដូចតទៅនៅពេលនេះផងដែរអតីតតួឯកស្រីនៅក្នុងរឿងកុមារីវ័យ25ឆ្នាំមានផ្ទៃពោះបាទកូនទី2ប្រមាណជា7 7ខែហើយអ្វីដែលគួរឲ្យរំភើបនោះកូនទី2របស់នាងគឺជាកូនស្រីដែលអសមតាមបំណងប្រាថ្នារបស់នាងនិងស្វាមីដែលចង់បានផងដែរអញ្ចឹងយើងឃើញថាគាត់គឺមានកូនប្រុសម្នាក់ហើយបាត់ចេះតាហើយឥឡូវនេះគាត់ពោពោះបាត់កូនទី2ហ្នឹងគឺជាកូនស្រីដែលមានការពោពោះហ្នឹងគឺរយៈពេល7ខែបាទអញ្ចឹងពិតជាធ្វើឲ្យស្វាមីមានការសប្បាយចិត្តយ៉ាងខ្លាំងដោយសារតែអ្វីដែលគាត់ចង់បានគឺសមតាមបំណងប្រាថ្នារបស់គាត់តែម្ដងបាទក្រោយពីកូនប្រុសមានវ័យប្រមាណជា7 2ឆ្នាំម៉ាត់នីម៉ូរីកាបានពោពោះកូនទី2ដែលធ្វើឲ្យមិត្តភ័ក្តិរបស់នាងក៏ដូចជាអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលនិងអបអរសាទរជាមួយនឹងនាងផងដែរតែក៏មានអ្នកខ្លះបានសម្ដែងការខកចិត្តបាទព្រោះតែកន្លងមកធ្លាប់លេចឮថាក្រោយពីបាទក្រោយពីកូនប្រុសរៀងធំបន្តិចនីម៉ូរីកានឹងមកលេងស្រុកខ្មែរបាទហើយមកថតរឿងឲ្យអ្នកស្រីផនភួងបុប្ផាម្ដងទៀតដោយកាលពីប្រមាណឆ្នាំមុនបាទអញ្ចឹងយើងឃើញថាការសន្យារបស់គាត់បើសិនជាគាត់មិនមានផ្ទៃពោះទេគាត់នឹងមកស្រុកខ្មែរនៅក្នុងការថតរឿងប៉ុន្តែដោយសារតែគាត់បានយកកូនទី2អញ្ចឹងហើយការមកស្រុកខ្មែរនឹងត្រូវបានពន្យាពេលបាទរហូតដល់កូនគាត់នឹងមានវ័យដឹងក្តីបាទធំតិចតួចប្រហែលជាអាយុ3 4ឆ្នាំទើបគាត់ត្រឡប់មកស្រុកខ្មែរយើងអញ្ចឹងបាទការថតរឿងរបស់គាត់នឹងប្រហែលជាពន្យាពេលទៅ3 4ឆ្នាំក្រោយទៀតប៉ុន្តែរំលងមិនបានប្រមាណផងបាទគេបានឃើញអតីតតារាសម្ដែងដែលមានប្រភពមកពីខេត្តកំពង់ឆ្នាំងរូបនេះបានពោពោះកូនទី2តាមប្រភពពីអ្នកដែលជិតស្និទ្ធបាទអ្នកស្និទ្ធស្នាលជាមួយនឹងក្រុមគ្រួសារនីម៉ូរីកាបាទនិយាយផងដែរថាកូនទី2របស់នីម៉ូរីកាគឺជាកូនស្រីបាទប្រភពនោះបានបន្ថែមទៀតថានីម៉ូរីកានឹងស្វាមីសប្បាយចិត្តខ្លាំងណាស់ព្រោះអសមតាមបំណងប្រាថ្នាដែលពួកគេចង់បានបាទពេលនេះផងដែរសុខភាពនីម៉ូរីកានឹងកូនក្នុងផ្ទៃពិតជាល្អធម្មតានោះទេបាទនីម៉ូរីកាត្រូវបានគេចាត់ទុកថាគឺជានារីម្នាក់ដែលមានសំណាងព្រោះនាងបាននៅយ៉ាងមានសុភមង្គលបាទរស់នៅយ៉ាងមានសុភមង្គលជាមួយនឹងស្វាមីនិងកូននៅសហរដ្ឋអាមេរិកមិនត្រឹមតែប៉ុណ្ណោះបាទនាងតែងតែទទួលបានការស្រឡាញ់ពីស្វាមីបាទមិនស្ទើរនោះទេបាទសូម្បីតែក្រុមគ្រួសារខាងស្វាមីក៏ស្រឡាញ់និងចូលចិត្តនាងផងដែរបាទដោយសារតែកំពុងតែពោពោះកូនទី2នោះបាទដូច្នេះគម្រោងនៅក្នុងការមកលេងស្រុកខ្មែររបស់នីម៉ូនីកាអាចពន្យាពេលនៅច្រើនឆ្នាំបន្ទាប់ទៀតម្លមមអពេលដែលកូនរបស់នាងធំធំរៀងធំបន្តិចបាទទើបនាងអាចមកលេងស្រុកខ្មែរយើងបានអញ្ចឹងយើងឃើញថាការរស់នៅក្រៅប្រទេសរបស់នីម៉ូរីកាបាទពិតជារស់នៅយ៉ាងមានសុភមង្គលរស់នៅក្នុងវិឡាដ៏ស្កឹមស្កៃដោយសារតែស្វាមីបាទមានការស្រឡាញ់ឥឡូវនេះគឺមានកូនប្រុសស្រីតាមក្តីប្រាថ្នាទៀតបាទអញ្ចឹងយើងឃើញថានេះគឺជាជីវិតបាទតារាសិល្បៈខ្មែរយើងមិនត្រឹមតែនីម៉ូរីកាទេបាទយើងឃើញមានជាច្រើនបាទតារាខ្មែរយើងឲ្យតែតារាមុនមុនគឺមានប្តីអនិច្ចជនអស់ហើយបាទអញ្ចឹងយើងឃើញថាភាគច្រើនគឺតារាគឺតែងតែសម្ដែងមានភាពល្បីល្បាញហើយបាត់បានទៅរស់នៅក្រៅប្រទេសតែម្ដងដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរសូមអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណសូមជម្រាបលា